ណាធំមានមួយចាប់ទូតាតចាប់ដាំដាក់មើលណាធំធំយកដាក់បកាត់ពូជដាក់នៅក្នុងហ្នឹងដាក់អាហាងនេះដាក់ដាំអាហាង20ទី20ត្រីធំធំបាទពូជអូពូជអាហ្នឹងទៅហើយដាក់នៅក្នុងហ្នឹងអូអាទួយបាទអាហ្នឹងទុកសិនយកដាក់ធំធំមកកំលែងក៏កំលែងចាញ់កូនចាញ់មុតដៃកញ្ញាមុតដៃបាទនេះបងរៀបចំពីស្រះបងណាបាទហើយយើងរៀបចំបកាត់ពូជត្រីតាមគោលការណ៍ធម្មជាតិបាទតែយើងដាក់បកាត់វានៅក្នុងនេះនៅក្នុងអាងនេះបាទណ៎រើមើលធំធំណាស់ហ្នឹងអស់សិនណាចាំបាយវាជា2អត់អីទេនៅក្នុងហ្នឹងដួបបានទេនៅក្នុងហ្នឹងនេះនោះឡើងមកក្រោយទៅក្រោយដាក់ទីទូមើលណាទីទូដាក់ម្ដងនេះគឺយើងបូមយកពីក្នុងតង់នេះមកហើយយើងយកមកបកាត់ពូជណានេះយើងយកមកបកាត់ពូជបាទនេះឃើញប្រភេទត្រីម្ដាយបាទហើយមួយទៀតយើងធ្វើចេះលក្ខណៈងាយស្រួលពេលដែលត្រីនឹងល្មមលក់គឺយើងដាក់ចូលក្នុងហ្នឹងតែម្ដងអញ្ចឹងបងប្អូនដែលគាត់មកទិញអញ្ចឹងគឺដួសយកតែម្ដងស្រួលជាជាងយើងនេះយើងដាក់នៅក្នុងអាងអញ្ចឹងវាពិបាកដួសអញ្ចឹងពេលដែលយើងមើលអាណាធំធំយើងចាត់ថ្នាក់វាយើងដាក់នៅក្នុងនេះបាទហើយនៅក្នុងនេះគឺយើងអាចបកាត់ពូជវាបានបាទយើងអាចបកាត់ពូជវាបានបាទជាលក្ខណៈធម្មជាតិក៏បានចង់បកាត់សពនិមិត្តក៏បានប៉ុន្តែបកាត់សពនិមិត្តគឺយើងធ្វើប្រព័ន្ធទឹកមួយទៀតគឺប្រព័ន្ធទឹកវិលបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចបកាត់សពនិមិត្តបានប៉ុន្តែបងប្អូនចង់បកាត់បែបធម្មជាតិបងប្អូនអាចដាក់អញ្ចឹងគឺអាចបកាត់បានតាមបែបធម្មជាតិអូយដឹងតែត្រីនឹងមុតដឹងអូយអាកូនអ្នកពេញស្កលត្រីមុតទេបាទត្រីនេះយើងចិញ្ចឹមសរុបមកដល់ពេលឥឡូវនេះចូល3ខែហើយបាទ3ខែហើយមានខ្លះគឺយើងអាចចាប់លក់បានហើយសម្រាប់ត្រីដែលយើងចិញ្ចឹមបែបគោលការណ៍ធម្មជាតិហ្នឹងបាទហើយយើងអាចចាប់លក់បានណាតងន់ប៉ុណ្ណាគឺចូលចិត្តបាទបងៗខ្លះក៏ចូលចិត្តយកតងន់ប៉ុណ្ណឹងបាទហើយយើងដាក់វានៅក្នុងហ្នឹងសិនហើយបន្តមកទៀតស្ដារចាប់ផ្ដើមស្ដារដាក់បកាត់ពូជហើយបែបធម្មជាតិបាទនេះបងប្អូនឃើញនៅក្នុងហ្នឹងគឺយើងរៀបចំវាដាក់សិនហើយបន្តមកទៀតនេះយើងចម្រាញ់យកអាធំធំសិនបាទយើងចម្រាញ់យកអាធំធំសិនបន្តមកទៀតយើងស្ដារបានអស់ហើយយើងចាប់ដើមញែកវាមួយណាញីមួយណាឈ្មោលបាទនេះឃើញទេឈ្មោលហ្នឹងណែណាម៉ាក់ចាំទៅបាទវាមានធំធំមួយអង្គឃើញហ៎បាទយើងអាចដាក់វាប្រកាត់ពូជនៅក្នុងហ្នឹងដាក់ហ្នឹងធំធំដាំអាខាងនោះសិនដាក់ខាងនោះខ្លះនោះធំដាក់ពីអានឹងសិនហើយបូម3តង់អាងតង់គេយកមកដាក់មកអមលក់ហ្នឹងយកដាក់ម្ដុំអញ្ចឹងសម្រាប់យើងចិញ្ចឹមចេះយើងងាយស្រួលនៅក្នុងការដាក់លក់ផងបាទសួស្ដីនេះយើងអាចធ្វើការបកាត់បែបធម្មជាតិហើយបន្តមកទៀតយើងយកអាសូឡានៅចិត្តនេះយកអាសូឡានៅចិត្តនេះយើងថែមពីលើមកកំលែងក่อนកំលែងមើលយ៉ាងបានតោះអានេះយើងធ្វើដាក់បកាត់បែបធម្មជាតិហ៎បងមិនមែនបកាត់សពនិមិត្តទេបកាត់សពនិមិត្តធ្វើប្រព័ន្ធទឹកវិលមួយទៀតណានៅដំណាក់កាលទីបន្តទៀតព្រោះខ្ញុំអត់សូវមានពេលណាតោះចាំយកដាក់នៅក្នុងអាងដដែលណា
ហើយនេះយើងយកអាសូឡាពីលើនេះហើយដាក់ពីលើហើយយើងយកចោដាក់មកបន្តិចមកហើយយើងយកវាខណ្ឌអញ្ចឹងអានឹងគេហៅថាបកាត់បែបធម្មជាតិហើយមួយទៀតបើសិនជាយើងដើរបូមវាតាមស្រះនេះហើយនេះតាមតង់នេះហើយយើងយកទុកលក់គឺយើងអាចស្តុកវានៅក្នុងនឹងបានអញ្ចឹងពេលអតិថិជនបងប្អូនយើងតាមភូមិគាត់មកយកអញ្ចឹងគាត់យើងងាយស្រួលដួសឃើញហ្នឹងយើងឃើញងាយស្រួលដួសយើងចង់ដួសយកទៅគឺលឿនបាទយើងចង់ដួសទៅគឺលឿននៅក្នុងនឹងតែម្ដងណាបាទអានេះបូមមកអាងអានេះមកស្រះបាទមកស្រះនេះបានដាក់បានប្រហែលជាប៉ុន្មាន20គីឡូមិនដឹងនៅទាំងអស់ពេញចូល20គីឡូបាទនេះបងណាយើងចិញ្ចឹមតាមគោលការណ៍ធម្មជាតិហើយយើងប្រើនេះអាសូឡានេះឲ្យត្រីស៊ីទោះបីយើងអត់មានចំណីអីក៏ដោយគឺយើងប្រើអាសូឡាហ្នឹងគឺជាចំណីរបស់វាតែម្ដងនៅក្នុងអាសូឡាបងប្អូនដឹងស្រាប់ហើយមានប្រូតេអ៊ីនផងមានវីតាមីនផងមានថាមពលផងមានជាតិរ៉ែផងមានជាតិអាស៊ីតអាមីណូដែលជួយសំយោគប្រព័ន្ធរំលាយអាហាររបស់ត្រីហ្នឹងយ៉ាងល្អបំផុតណាសម្រាប់បងបងដែលគាត់មានការចិញ្ចឹមសត្វឬក៏ដាំដំណាំគឺអាសូឡានេះគឺជាគេហៅថាជាចំណីមួយឬក៏ជាថ្នាំមួយយកល្អសម្រាប់ត្រីហើយត្រីស៊ីអត់ងាយឈឺទេបាទមាន់ស៊ីក៏អត់ងាយជួបបញ្ហាជំងឺដែរបងណាព្រោះនៅក្នុងហ្នឹងគឺដូចជាថ្នាំចឹងអាសូឡានេះបាទវាមានសារធាតុជាច្រើនដែលអាចជួយដល់សុខភាពរាងកាយរបស់មាន់ឬក៏របស់សត្វបក្សីឬក៏របស់ត្រីឬក៏របស់បកងឲ្យផ្សេងផ្សេងបាទបាទនេះបានមកនៅកន្លែងថ្មីមើលទៅរៀងលហាលហួនដែរហើយបើសិនជាបងបងខ្លះគាត់មកទិញត្រូវថ្លៃគឺយើងដួសនៅក្នុងហ្នឹងថ្លឹងជាគីឡូលក់បានលុយទៀតណាហើយយើងចង់ហូបអត់មានអីពិបាកទេបងបាទថាត់នៅក្នុងការគ្រប់គ្រងរបស់យើងហ่ะបាទនេះគឺចាប់ដើមជ្រើសរើសវាតូចយើងយកទៅបំពន់នៅក្នុងអានេះអាសូឡានេះវិញហើយបន្តមកទៀតវាធំយើងយកវាមកដាក់នៅក្នុងផែនលក់ឬក៏ផែនបកាត់ពូជបាទផែនលក់ឬក៏ផែនបកាត់ពូជបាទនៅយើងចាប់ផ្ដើមធ្វើការបូមបន្តទៀតហើយចេញទៅតាមស្រះមួយមួយណានេះទីគេស្ដារដាក់ដែរបកាត់ដែរចាំមើលយើងចាប់ផ្ដើមបូមអស់នេះយើងដាក់បកងឯងនៅក្នុងនេះគឺយើងដាក់បកងបាទរៀបចំសម្អាតហើយឯងបាទនោះអង្គឃើញយើងដាក់នៅចំតង់អញ្ចឹងឃើញឯងបាទយើងយកពីតង់ហ្នឹងមកឥឡូវបូមវាផ្ទេពីកន្លែងមួយទៅកន្លែងមួយណាហើយចាប់ផ្ដើមចាប់ត្រីនៅក្នុងហ្នឹងបាទយកតែត្រីណាធំធំទេយកចេញតង់ទី1ហើយត្រីណាតូចតូចយើងទុកនៅក្នុងនឹងសិនហើយបន្តមកទៀតគឺយើងចាប់ផ្ដើមយកតែធំធំល្មមបកាត់ពូជយើងទុកមួយដុំល្មមលក់យើងទុកមួយដុំហើយបន្តមកទៀតគឺយើងយកតូចតូចយកមកដាក់នៅក្នុងអាងនឹងវិញអញ្ចឹងយើងងាយស្រួលទេយើងមានប្រព័ន្ធបូមទឹកដោយស្វ័យប្រវត្តិដោយសារយើងដោតភ្លើងនេះมันបូមបានម៉ូទ័របូមទឹកយើងប្រើអគុយក៏បានប្រើភ្លើងក៏បានបាទអញ្ចឹងយើងងាយស្រួលយើងចាំក្នុងតង់ចឹងក៏បានត្រីហូបក៏បានត្រីលក់ដែរហើយយើងដឹងអំពីប្រភពត្រីច្បាស់លាស់ដែលយើងត្រូវហូបណាអត់ដឹងថាយើងទៅទិញនៅផ្សារអត់ដឹងថាត្រីមកពីប្រទេសណាយើងអត់ដឹងទេហើយយើងចាំចេះយើងប្រើតានេះឲ្យស៊ីក៏បានដែរមិនបាច់ប្រើចំណីក៏បានដែរហើយពេលខ្លះមានកតួមានអីយើងអាចប្រែព្រាចខ្លះទៅហើយបើអត់គឺយើងបានអានឹងហើយយើងមានចំណីផ្សារឯងយើងដាក់បន្តិចបន្តិចទៅហើយបើអត់យើងមានអានេះបាទយើងមានអាសាលានេះបាទអញ្ចឹងលក្ខណៈសាមញ្ញងាយងាយទេណាបាទសម្រាប់ការចិញ្ចឹមត្រីតាមគោលការណ៍ធម្មជាតិនេះបាទអានេះគឺរៀបចំដាក់បកងទេដាក់បកាត់បកងបាទចាប់ដើមដាក់បកាត់បកងបា
នេះយើងនៅដាក់បកាត់បកងនេះបកងនៅក្នុងនេះក៏យើងដាក់បកាត់បកងដែលមានពងហើយក៏យើងយកវាមកបកាត់នៅក្នុងនោះមកក្នុងនេះដាក់បកាត់ស្រួលណាអត់ចាំបាច់បារម្ភអីទេទាំងក្នុងហ្នឹងប៉ុន្តែដើម្បីជៀសវាងនៅបកងស៊ីកូនខ្លួនឯងក៏យើងត្រូវដាក់កត្រកមួយទៀតណាយើងនេះឲ្យវាសុខសប្បាយសិនហើយយើងចាប់ដើមវាពេលដែលយើងយកវាដាក់ចូលនៅក្នុងហ្នឹងយើងកត់ថ្ងៃថ្ងៃណាដែលយើងចូលចឹងថ្ងៃទី30ឬក៏35អីគឺយើងចាប់ដើមមើលវាហើយយើងយកវាដាក់ក្នុងកត្រកដើម្បីជៀសវាងដាក់នៅក្នុងហ្នឹងក៏វាអាចស៊ីដល់កូនណាអញ្ចឹងយើងជៀសវាងណាបាទខាងនេះគឺចលេណាបាទខាងនេះហន្ទង់បាទហើយឡើងទៅឯងគេកំងខាងហ្នឹងគេកំងដូចដេកដែលកូនចៅគាត់មករៀនហ្នឹងគាត់ធ្វើកំងកំងដល់ទៅយកដាក់គឺអត់យកទូក្នុងអាគេអត់នៅហ្នឹងអត់នៅទៅទុករយៈពេលលើសមកអត់ចោលទេនឹងអូនអេបអើខ្លះបាទបូមម្ដងច្រើនណាស់បងប្រហែលជាបូម3អាងហ្នឹងប្រហែលជាចូលបើយ៉ាងតិចក៏បាន60គីឡូដែរប៉ុន្តែអាណាទុយទុយយើងដាក់ទៅវិញបាទអញ្ចឹងមួយខែក្រោយយើងអាចលក់បន្តបន្តបានទៀតបាទហើយយើងចង់ហូបអត់មានអត់មានកង្វល់រឿងបញ្ហាថាពិបាកក្នុងការហូបអីទេបាទហើយគេមកទិញច្រើនដងហើយចេះតែអត់មានពេលរៀបចំឥឡូវនេះគឺតនេរៀបចំប៉ុន្តែតាមពិតរវល់ត្រូវរៀបចំឯកសារផ្ញើទៅសមាជិកថែមប៉ុន្តែចាំមើលយប់រៀបចំផ្ញើជូនសមាជិកយើងបាទនៅអាណាតូចតូចយកដាក់តទៅបាទវានេះលិចហ៎លិចអានឹងវាទៅបានតែកំពស់ហ្នឹងឯងចាំហើយចាំឲ្យបិទតាមក្រោយឲ្យវាស្រកដល់កំណត់វាចាំយើងយកបិទមុំមុំវាបន្តិចមកហើយតែប៉ុណ្ណឹងដាក់ចោលនាំលោទៅទឹកទៅចាំមើលនេះបងដាក់អាសូឡាប៉ុណ្ណឹងទៅវាចាប់ដើមស៊ីវាស៊ីនៅវាចាប់ដើមស៊ីបាទហើយយើងដាក់អញ្ចឹងទៅវាជួយកាត់ផងជួយកាត់បានច្រើននេះបងឃើញអាសូឡាយើងដាក់ចឹងមកគឺរួចហើយវាបានអានេះទេអានេះវាជាតិសាច់ល្អអញ្ចឹងវាមើលទៅធំធំល្អធាត់ល្អបាទមកឃើញហ្នឹងដួសវាមកដាក់ឲ្យវាស៊ីគ្នាបាទនៅចិត្តហ្នឹងហើយយើងដួសវាមកដាក់ឲ្យវាស៊ីចាហើយហ្នឹងទោះបីយើងអត់មានចំណីក៏ដោយវាស៊ីអាហ្នឹងគឺគ្រប់គ្រាន់ហ្នឹងណាវាសឹងតែបាន80ទៅ70 70ទៅ80%អញ្ចឹងយើងបន្ថែមចំណីផ្សារថែមបន្តិចបន្តិចមកគឺយើងកាត់បន្ថយបានចំណីច្រើនមែនទែនអូខេខ្ញុំធូមធ្វើការឡាយប៉ុណ្ណឹងចុះហើយនៅស្ដារអាងច្រើនទៀតបងណាបាទនៅស្ដារអាងប្រហែលជា10ទៀតហើយត្រូវបូមដាក់បន្តបន្តហើយចាប់លក់បដាបដាហើយរៀបចំអាងណាត្រូវបកាត់ពូជហើយអាងណាត្រូវទុកលក់ណាយើងញែកគ្នាជា2អញ្ចឹងនៅក្នុងហ្នឹងយើងចម្រាញ់ទៀតណាយើងមើលអាណាដែលពងគឺយើងចាប់ដើមចម្រាញ់វាយកដាក់នៅក្នុងអាងមួយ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 នៅក្នុងទៀតអញ្ចឹងវាមានច្រើនអាងទៀតក្នុងនេះវាមានចូល40អាងដែលរៀបចំហើយហ្នឹងអញ្ចឹងយើងយកវាបកាត់នៅក្នុងហ្នឹងបកាត់តាមបែបធម្មជាតិអញ្ចឹងទៅហើយយើងមានដាក់ចម្រោកវាយើងរៀបចំចម្រោកនៅខាងក្នុងនោះទៀតណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បកាត់តាមបែបធម្មជាតិគឺយើងអាចប្រើលូនេះមួយក៏អាចបកាត់បានដែរបាទអញ្ចឹងវាលក្ខណៈសម្ាញ់ងាយងាយប៉ុន្តែបើបងអត់ដឹងយើងចាំទៅជួបបញ្ហាច្រើនបាទអញ្ចឹងវាទាមទារកលឹះសំខាន់តិចតិចនៅក្នុងការរៀបចំឬក៏នៅក្នុងការពង្រីកពូជឬក៏ការបកាត់ពូជបាទ
ហើយចាប់ពីហ្នឹងរៀបចំប្រព័ន្ធបកាត់បែបសពនិមិត្តមួយទៀតបាទរៀបចំបកាត់បែបសពនិមិត្តមួយទៀតហើយដើម្បីយកពូជចាយចាយតបតបាទអូខេបងប្អូនណាសូមធ្វើការ live ប៉ុណ្ណឹងចុះបងណានៅមានការងារច្រើនទៀតដែលត្រូវធ្វើហ្នឹងហើយជូនពរឲ្យទទួលបានជោគជ័យទាំងអស់គ្នាហើយជាពិសេសនៅរដូវចុងសប្តាហ៍នេះបាទហើយសម្រាប់ចាប់ពីថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធទៅអាហ្នឹងហ្នឹងហើយចាំនេះចាំចាំញែកនៅក្នុងនេះញែកទាំងអស់នៅក្នុងនោះនៅ10អាង20អាងទៀតណាបាទញែកវាទៅតាមហ្នឹងមកហើយអាណាតូចៗយើងដាក់ទៅតាមហ្នឹងអូខេអញ្ចឹងសូមបញ្ចប់ការ live ដំណឹងហើយបងប្អូនហើយចាំតាមដាននៅវគ្គបន្តទៀតណាបងណាបាទអរគុណ